បាទជម្រាបសួរអ៊ំពូមីងទេតាបាទថ្ងៃនេះគឺមកផ្ទះក្មួយប្រុសសីហាណាបាទបាត់តែនៅចិត្តនេះមែនអ៊ំពូមីងជួបលោកពីផ្ទះតាស៊ីមដល់ផ្ទះគាត់ប៉ុន្តែដូចមិនដែលមានពេលវេលាអីបានដើរមកសោះអ៊ំពូមីងបាទវល់តែចាញ់ទៅធ្វើការនៅក្រៅក្រៅបាទទៅលិចទៅកើតជើងត្បូងអីចឹងណាអ៊ំពូមីងបាទថ្ងៃនេះរីករាយផ្ទះក្មួយសីហាបន្តិចអ៊ំពូមីងបាទញ៉ាថ្ងៃនេះសង្ហាផងហ៎ជិះសួរបាទជិះសួរចាំមិនដោះស្វែកជើងទេជិះសួរពូជ្រាបសួរយ៉ាងថ្ងៃនេះដូចទុនភ្លន់ល្អទៀវជ្រាបសួរពូបាទហើយមិនអីឆ្នាំនេះមានបានធ្វើស្រែចម្ការអីអត់ទេអត់ទាំងបានធ្វើទេពូអត់នឹងលុយដាច់លុយដែលទិញទៅដោះគោកូនទៅពេកដាច់លុយទិញទៅដោះគោកូនទៅពេកបាទចុះឥឡូវលឺថាដំណឹងថ្មីមិនបាទបាញ់ហើយទៅនឹងថ្មីនោះបាទបានមួយទៀតហើយអង្គពូអូបានមួយទៀតហើយអង្គពូមីគេភ្លេចបានមួយភ្លេចបានមួយតែខ្ញុំភ្លេចអត់ភ្លេចអត់ចង់យល់ទៅក៏ដឹងលុយទៅបានមួយទៀតបាទចុះមានបានប្រាប់ប្រពន្ធថាឲ្យវាពេលខ្លះអត់ទេប្រាប់ឲ្យទៅពូប្រាប់ហើយបាទទៅកាត់អត់ភ្លេចលៀបឆ្នាំកាត់បានកាត់ភ្លេចលៀបឆ្នាំក៏បានទៅហើយចុះដល់ពេលបានមួយទៀតចឹងមានអារម្មណ៍សុបាយចិត្តអត់អាសបាយទៅតិចជាអភ័យអាសបាយទៅតិចជាអភ័យបាទភ័យខ្លាចភ័យដូចលើកមុនណាបាទយើងអត់មានលុយអត់មានអីកូននេះកូនរួមកូនមុនណាកូនមុនកូនរួមបាទកូនរួមអពុមីងទាំងអស់គ្នាបាទកូនរួមជាមួយអ៊ំពូមីងទាំងអស់គ្នាមកពីក្រៅប្រទេសហីអាចប្រើរត់បាននេះដល់រត់ធំបាទព្រោះថាអ៊ំពូមីងជួយថាវិការច្រើនណាស់ដើម្បីយកទៅពេទ្យគង់ពេទ្យឧបាសម្រាប់ស៊ីចាយណាអ៊ំពូមីងបាទសម្រាប់ហូបចុកបាទអញ្ចឹងបានថាកូនរួមអាកូនលើកទី2នេះមានសង្ឃឹមកូនរួមទៀតអត់ទេថាមត្រមត្រូវមើលឃើញពូបាទអង្គពូមីងការជាក់ស្ដែងហ្នឹងតាមការជាក់ស្ដែងអត់ទាន់មើលឃើញទេខ្លាចតែកូនរួមមួយទៀតដែរបែបយកកុំឲ្យចាញ់ម៉ែក្មៃឪក្មៃអីណាទេពូបើថាលើកមិនចុះឲ្យវាយកតែមួយទៅចុះអូនទៀតណាចាប់មែនទេណាបាទហើយស្រូវប្រងព្រោះខែណាស្រូវតារីបថាពោះស្អីកាន់ស្អែកនឹងប្រកជាពាក្យអត្រាគេដែរនេះបាទហើយគូម្ដងប្រឹងយកប្រហែល B ឆ្នាំនេះអូចង់បានច្រើនទេណាពូចង់បាន C560B ប្រហែលចង់បាន C560B ឯណោះបាទហើយឆ្នាំទៅបានប្រហែលពូដូចផ្លិចបានសំណំទៅពូបាន30បាន 30B ណោះបាទបាទ B តិចតិចទេបាទអញ្ចឹងថ្ងៃនេះអត់មានអ្វីច្រើនទេដោយសារតែសួរក្មួយប្រុសសីហាលេងបន្តិចបាទពីជីវិតរបស់គាត់តើគាត់រីកចម្រើនដល់ណាបាទគាត់ថារីកចម្រើនបានកូនមួយគ្រាប់ទៀតហើយបាទពុំតែនៅក្នុងផ្ទៃបាទដោយសារប្រពន្ធអត់វិជ្ជាអ៊ំពូមីងបាទអញ្ចឹងហើយថ្ងៃនេះគឺខ្ញុំពំនាំយកថវិការបស់ពូពេបាទនៅប្រទេសបារាំងបាទចំនួន200ដុល្លារសម្រាប់ឲ្យក្មួយប្រុសសីហាទិញទូរស័ព្ទបាទសារជាថ្មីម្ដងទៀតអរគុណពូបាទហើយក្នុងនាមដែលទៅទិញទូរស័ព្ទនេះគឺគាត់ឲ្យពូទៅទិញឲ្យពូជូនទៅទិញបាទចំនួន200ដុល្លារចង់ទិញអាឡ្មៃក៏ទិញទៅបាទហើយគាត់ដោយសារតែមួយរយៈនេះគាត់តាក់តងអត់បានបាទណែអញ្ចឹងវគ្គនេះគឺជូនគាត់ទៅទិញទូរស័ព្ទឲ្យលុយបកលឲ្យគាត់ទៅហើយឲ្យគាត់ចាញ់ខ្លួនឯងបាទអូពូទៅពូជួយមើលទៅទៅទេពូទៅដែរតើទៅជួយមើលដែរតានេះលុយចំនួន800,000ណាបាទស្មើ200ដុល្លារអរគុណបាទពីពូពេនៅប្រទេសបារាំងហើយគាត់ធ្លាប់ទិញអីឲ្យខ្លះពីមុនមកទិញអីទិញគោ
ទេមានពុកពេកអ៊ំបើអ៊ំទិញគូនអ៊ំអ៊ំសំអាតអូច្រឡំពុកពេកច្រឡំអូសអធិស្ឋានអ៊ំសំអាតអ៊ំសំអាតបាទអត់ជួយរំលឹកបាទសូមអធិស្ឋានច្រឡំថាពុកពេកអ៊ំសំអាតបាទដែលគាត់រស់នៅប្រទេសបារាំងបាទបាទគាត់បានផ្ដល់យថាវកាចំនួនបាទ200ដុល្លារសម្រាប់ឲ្យក្មួយប្រុសសីហាទៅទិញទូរស័ព្ទថ្មីមួយទៀតបាទសម្រាប់ប្រើប្រាស់ដើម្បីគាត់ទំនាក់ទំនងមកឬថាគាត់ជីបមកខ្មែរនៅរយៈពេលឆាប់ឆាប់នេះបាទអញ្ចឹងគាត់ទិញទូរស័ព្ទឲ្យក្មួយសីហាឲ្យហើយបាទមួយប្រុសមានសំណាងណាស់បាទមានអ៊ំសំអាតទិញគោឲ្យមួយក្បាលប៉ុន្តែក៏អត់ឃើញផើមសោះបាទគោដាក់ទុកលេងថាគោគោអត់ផើមផើមតែមនុស្សអញ្ចឹងហើយបានថាអ៊ំពូមេងបាទរីកចម្រើនណាស់បាទរីកចម្រើនអាគូនោះខំចិញ្ចឹមឡើងដូចប្រមាណឆ្នាំដល់ឃើញពស់ធំតាណាសោះមកពស់ធំមនុស្សឯនេះវិញបាទសង្ស័យអត់ដែលនេះនោះអីតាក់តិចជាមួយគូទេមែនទេអូដែរទេអញ្ចឹងបន្តពីនេះគឺរីករាយបន្តទៀតនៅកន្លែងទិញទូរស័ព្ទដៃជាមួយខ្ញុំទាំងអស់គ្នាអ៊ំពូមេងបាទតោះអញ្ជើញអញ្ជើញមេតោះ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 បាទបានមកដល់ហើយអ៊ំពូមេងបាទអំណោយរបស់អ៊ំសំអាតអ៊ំសំអាតនៅប្រទេសបារាំងណាបាទគួយរបស់គាត់បាទអរគុណអ៊ំមកហើយកំភ្លេចបងប្អូនដែលចូលរួមទស្សនាកំភ្លេចខាងលក់ទូរស័ព្ទដៃបាទសុខាខេម៉ាបាទឡៅកែបាទពួកពីកន្លែងសាលាស្រុកប្រែតែ100ម៉ែត្រទេអង្គុយលេងបាទមិនស្គាល់បាយយ៉ាងម៉េចស្គាល់ពីបាយហត់ទៀតតាទៀតបាត់មកទៀតមានផោះបាទគេឲ្យសិនមកចាំបង្កើតជីម៉ែលបង្កើតអីឲ្យទៅខ្មែរតែបង្កើតមិនស្គាល់ឲ្យគាត់ផងបើជីម៉ែលយើងបង្កើតទៅដឹងអានឹងទៅមានលេខទូរស័ព្ទត្រឹមត្រូវជីម៉ែលអឺគាត់ខ្ញុំនិយាយបង្កើតទូរស័ព្ទទៅតាមខ្មែរសំស័យអាលេខទូរស័ព្ទនឹងគ្រប់ប្រើនៅThank you.
ងអ្នកទិញទូរស័ព្ទអុយកអីមកមកអុយទៅជោគអត់ទេជោគអត់ទេយល់មកអុយខ្ញុំអ្នកអុយអុយអុយទៅអុយសំជាអ្នកទិញទូរស័ព្ទទេអូអុយទៅទៅបរាំងទិញទូរស័ព្ទឲ្យប៉ុណ្ណាណៃហើយមិនព្រមអុយស្រួលគួរអត់បានលេខណារោស៊ីបានបរោស៊ីដល់បានតែបើឆ្នាំខិតដល់បានណាណាយកទូសាអូចាំតែជួយយ៉ាងនេះYeah.
ានេះអង់គ្លេសយើងជិះបានហើយយើងយកគោទៅជិះបានតែគេបាទហើយវាហើយចែកក្រុមបាទហើយចែកក្រុមមកហើយដាក់ខ្មែរទៅហើយលឿនចេញលឿនអត់លឿនវត្តណាតាម៉ាអើយបាទអត់លឿនត្រង់ណាអីត្រង់ណៃនោះបានលុតនឹងឃើញសាំងទៅបានជាលើមកបងឯណាពីណ
ឹងផងអាពុកមកអានេះត្រូវមកនេះចុះនេះអាពុកមកពួកដីមើលណានេះត្រូវហើយត្រូវនោះអូអូអានេះក្នុងនេះក៏មានស្រោមមួយទៀតត្រូវមួយទៀតទីស្រោមដាក់ដាក់ស្រោមណាស់ទីយើងកាលណែនោមមានព្រីអីខ្លះណាអាសាមានសាគុយឌូយោអាសាគុយទៅលើមានមកផងណាញោមមែនមកតោះអត់មានធ្វើមកមានភ្លើងក្រានអូជីអាកម៉ូទ័រទេនឹងអាកម៉ូទ័រល្មិចទៅកាន់តែអាំងគាត់អាកម៉ូទ័រយ៉ាងតែគុយអាខ្លែងចាប់អាគុយគេចាប់ចាញ់វាអាគុយមកគេដោតព្រីគេដោតព្រីលឿងយកតាអង្គណាស់ស្អីមកបងហឹមមិនទូកតែពីគេបហេហេបាទមិនមែន74ចំរត់79ថ្ងៃគេដកសំទៅញ៉ាំ180នេះតោះលឹកទៅទីហាលតូចបាទចឹងអ៊ំពុំេងការទិញទូរស័ព្ទបានរួចហើយបាទចំពោះក្មួយប្រុស50 50បាទជាទូរស័ព្ទថ្មីរបស់គាត់បាទចឹងហើយចឹងហើយអ៊ំពុំេងបានឃើញសកម្មភាពនៅក្នុងការទិញទូរស័ព្ទផ្ដល់ជូនក្មួយប្រុសសៃហាបាទទូរស័ព្ទថ្មីបាទជាអំណោយរបស់
អ៊ំសំអាតបាទរស់នៅប្រទេសបារាំងបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណឹងទេអ៊ំពុំមិញដែលគាត់បានផ្ដល់ជាថវិកាចំនួន200ដុល្លារសម្រាប់ក្មួយប្រុសទិញទូរស័ព្ទមួយគ្រឿងដែលអស់ចំនួន179ដុល្លារបាទនៅសល់ថវិកាខ្លះទុកទិញទឹកដោះគោឲ្យកូនបាទហើយក៏គាត់បានផ្ដល់ជាថវិកាសម្រាប់ខ្ញុំបាទបន្ទូចបាទចំនួន50ដុល្លារជាងដែរអ៊ំពុំមិញបាទ50ដុល្លារប្រហែលសិនប្រហែលកាក់ខ្ញុំមិនចេះរាប់ចឹងណាអ៊ំពុំមិញបាទអញ្ចឹងក៏សូមថ្លែងអំណរអរគុណច្រើនចំពោះលោកអ៊ំសំអាតដែលគាត់រស់នៅប្រទេសបារាំងបាទជូនពរឲ្យគាត់សុខសប្បាយបាទសុខភាពល្អបាទបរិបូររៀងទៅបាទជួបសុខចម្រើនគ្រប់ទីកន្លែងបាទរកទទួលទានមានបានសុខភាពល្អអាយុយឺនយូរបាទ500ព្រះភាសាបាទជួបអរយុវណ្ណសុខៈពលៈកបីឃ្លៀងឃ្លាតឡើយបាទអញ្ចឹងខ្ញុំបាទបន្ទូចហើយនឹងក្មួយប្រុសសីហាក៏សូមអរគុណនិងសូមគោរពជ្រាបលាបាទលោកពូហើយនឹងអ៊ំពូមេងអ្នកតាមដានទស្សនា Channel YouTube ខ្ញុំបាទបន្ទូចបាទរាល់សកម្មភាពគ្រប់សកម្មភាពទាំងអស់បាទហើយបញ្ជូនពរអ៊ំពូមេងឲ្យជួបនៅសេចក្តីសុខសេចក្តីចម្រើនដូចគ្នាបាទពុទ្ធពរទាំង4ប្រការក៏យុវណ្ណសុខៈពលៈកបីឃ្លៀងឃ្លាតឡើយអញ្ចឹងខ្ញុំបាទបន្ទូចនឹងក្មួយប្រុសសីហាក៏សូមអរគុណនិងសូមគោរពជ្រាបលាបាទអរគុណច្រើនជ្រាបលាចាំជួបគ្នានៅវីដេអូក្រោយបាទ